โอ้บานมวยเตี๋ยได้บานมาแน่สรสอาดแต่นสู่ได้ครูซาเสียงทั้งอคณีบ้านเวิลดะลอมกันชาแนลของខ្ញុំតវ៉ាន់សូឡូឥឡូវដូរឈ្មោះបាទហើយឥឡូវនេះគឺថាកំពុងស្ទួយត្រីនៅកន្លែងនេះគេហៅថាខ្សំទេខ្សំយ៉ាខ្សំភាគ2យ៉ាខ្សំភាគ2ហើយឥឡូវបានត្រីមួយចំនួនហើយប៉ុន្តែវាមិនបានច្រើនដូចក្តីប្រាថ្នារបស់ខ្ញុំទេហើយចង់ដឹងថាថ្ងៃនេះខ្ញុំស្ទួយបានត្រីប៉ុណ្ណាកំពេញរងចាំតាមដានទស្សនាទាំងអស់គ្នាហើយថ្ងៃនេះគឺត្រូវបានចូលរួមដោយបងហៀងណាបងហៀងគាត់មកដែរហៀងហើយជាមួយនឹងបាទម្ទេសក្រមុំនោះអស់តោះមកឃើញទេក្រមុំបាទមើលរៀងក្រមុំមកឃើញទេអូខេបាទអញ្ចឹងសូមអញ្ជើញតាមដានទស្សនាទាំងអស់គ្នាបាទបាទទស្សនិកជនទាំងអស់គ្នាបាទគ្រូសាសៀងយើងបាទថ្ងៃនេះគឺលេងសទូចតែចំនួន2ទេបាទសំណាប់1សំណាប់2បាទហើយយ៉ាកំពុងរងចាំតាមដានត្រីបាទអូដូចតាក់តាក់ធឹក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 អីនោះបាទត្រីស៊ីឬក៏ក៏វៃអូហូបាទឈប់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 ដូចជាមានចំណាប់អារម្មណ៍ថាត្រីស៊ីបន្តិចតាក់បន្តិចបាទបន្តិចដូចជាគ្មានអារម្មណ៍ថាត្រីស៊ីសោះដូចជាមានអារម្មណ៍ថាស្ងាត់អូគឺស្ងាត់បាទហើយខ្ញុំលេងថ្ងៃនេះបាទគេថាលោបលុនបាទខ្ញុំដាក់បច្ច័យផ្លែកោម2តែម្ដងបាទហេអស់តោះតែម្ដងបាទតិចនិចថ្មីតិចនិចថ្មីអូបានមួយទៀតហើយបាទមែនណាស្រស់ស្អាតមែនតើអូបងហៀងបានត្រីទេបាទមើលលើកត្រីមកធំហ៎មើលប្រឡែងចូលទឹកមើលហេបានត្រីមួយទៀតបាទតែអានេះហៅត្រីគេតើអ្នកនេះស្គាល់ហើយបាទខមមិនញុំមួយមកអានេះហៅត្រីគេបាទខ្ញុំមកស្គាល់ហើយនេះវែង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 បាទអរគុណច្រើនមែនតើស្អាតខ្លាំងដាច់អស់លីថ្ងៃនេះអង្គុយបិទនុយអត់អីធ្វើទីស្ងាត់តិចបិទនុយលេងទៅចាំបិទទៅណាពេលអស់នុយទៅយើងបានទទួលបិទទុកឲ្យហើយហើយទិញកតោចេះលាយព្រោះបាទវាអត់ញ៉ៃញ៉ៃមិនបាច់ធ្វើស្បោងធ្វើអីតោនេះតែមួយតែប្រហែល1,000 2,000ដាក់លាយឲ្យបាច់ផ្សេងណាចំណាយចូលហើយនុយអត់តន់ចង់ប្រាប់ប្រមូលទេបាទចាំតិចទៀតចាំលក់អេសនិយាយបានលាយខ្លាំងមកយកតែលេងអ្នកគ្នាទៅអើរបស់លក់យើងលក់ទៅរបស់យើងចែកចំណែកបានយើងចែកណាក៏រិះថាពេកវាបាក់ដែរបើអ្នកអស់គ្នាអត់ជួយទិញហ្នឹងក៏អត់ទៅធ្វើមិនទេណាទឹកចិត្តអ្នកអស់គ្នាមកចែកចាយម្លេះចឹងតទៅអូហៀងបានតែយវ៉ាបាទបាយកំណត់ស្ទួយតែយវ៉ាអត់អីធ្វើតែគាត់ស្ទួយតែយវ៉ាអើយបានមួយទៀតហើយអើយបានមួយទៀតហើយចុះអានេះឡោះសើមហ្នឹងសើមនឹងពេញមុខហើយ
យេឡើងហៀងគាត់ទៅផ្ទះមុនហើយគាត់មានភារកិច្ចតัวខ្លួនបាទអញ្ចឹងបងហៀងមានឲ្យតែផ្ដាំទស្សនិកជនថ្ងៃនេះដែរសំដីតែមួយម៉ាត់បាទកុំឆក់ត្រីបាទជាបាទអូអត់ទៅទៀតកុំចាក់ថៃអ្នកគ្នាអើយឥឡូវថៃយើងខ្សត់ហើយខ្ញុំនិយាយតាមត្រង់ហ្មងអ្នកមើលវីដេអូខ្ញុំពេលខ្លះខ្ញុំអត់ចង់ប្រាប់ទីតាំងទេដោយសារខ្ញុំខ្លាចមានអ្នកចាក់ថៃគាត់មើលដែរដល់ពេលអញ្ចឹងគាត់មកឆក់វាធ្វើឲ្យមានបញ្ហាខ្ញុំសុខចិត្តមកស្ទួយមួយអ្នកទាំងអស់គ្នាហ្មងពេលខ្លះខ្ញុំអត់ចង់ប្រាប់មែនចុះខ្ញុំសុំតែម្យ៉ាងគឺកុំនិយាយខុសច្បាប់កុំឆក់ថៃកុំអីនឹងបាទព្រោះរក្សាថៃទៅអ្នកកូនចៃយើងណាមែនអ្នកណាគេអរគុណច្រើនពីខ្ញុំតវ៉ាន់សូឡូជាប់ត្រីម្ដង2ដងហ្នឹងបាទដងខ្ញុំទាំង2ហើយមីស្ទ័រមកទេកំមក៏ជួយកាន់តិចនេះមកទេកំមហ่ะមើលមុខសង្ហាមែនតើមិញអុកខឹសៗបាទតែដឹងបានត្រីអត់ទេនេះទៅធូមកអើយសង្ឃឹមថាបានត្រីយកស្ងាត់មួយថ្ងៃហើយអូបានឃើញសអូហូទីបំផុតមកបានមួយទៀតហើយចិត្តទៀតទៅផ្ទះហើយហ្នឹងណាទៅនោះបាទទៅនោះទាញលីអូមកនោះទាញបានលីអូហ៎អេបានហើយយេរៀបទៅផ្ទះបាទរៀបទៅផ្ទះបានមួយទៀតជិះលើកចុងក្រោយដងគេថាសំឡេងមែនតើខមមិន237ដើម្បីដងនេះមានលៀបមានជ័យមានផលបាទក្នុងឆ្នាំ2019អស់តោះមកបាទខមមិន237បាទខមមិន237អានេះថ្មីជ្រឹងអត់ស៊ីដាក់ចុងក្រោយទៅស្វែងអានជីឆ្ងាយ100គីឡូជាងឯងបន្ទប់តសា100គីឡូជាងឯងជីឡានដល់នោះចូលទៅក្នុងនោះមិនកើតគម្របអីគេអត់ទប់ដងអត់មានដែរអត់មានដែរI don't know.
mà chẳng nâng à. Anh mặn mệt. Đôi mệt pi. Đây va. Hey, xua đây crew xa xiên tặng ọc kia và lời này cứ khi ông chọc nơi episode bọc kia mấy hay đoàn màu thì khi ông thấy tới tiết đây hay thằng anh cứ stui ở sơ ban đôi lực môn đây lực môn cứ ban mà cả lâu chiếng cứ thang sơ bái chất mệt tên và thằng vì stui thấy sơ ca mà ông đã stui ban trả anh chẳng ấy cứ sơ bái chất mệt tên tại lâu đại sao bom ôi nhưng mà vẻ than này thì cái miền nè chợ nè miền nè cái yeah chợ cái này sát khâu chụp bắp chẳng tới cứ thua ở tây việt bắt bằng tới hay đo được đâu bây giờ thấy thấy khâu ấy không chẳng tới có mình đang bắt tốt khả năng đấy nè ta về chẳng và đây gọi là ca chợ rồi ca thì sát khâu chụp bắp nó bị gì rương thì khâu chụp bắp bây giờ số mình ta còn một bữa thấy ở lấy này cứ trong từ tô ban tây hay lực nó cứ nhom giò này máu nhóm update ca tốc tray với nhóm ấy bùa vô tàu ở đông với đôi tụ trì với ở lại nhóm đại châu không đi tèn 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 nịt tray với nhóm mà tụ bàn đồng thay nhưng mà cứ và phần đăng cây nhé ôi con có bàn tray và nó pram có bài cút đó nhóm này bàn trả lời nè ok chân mà ngày nay cứ ăn riêng đây còn là tháp bàn trả lời ở quân trở nhóm ca tập đoàn tụ sinh chẳng phải miếng cũng học coach con đào bậc ca nam muốn người ta khăn tay phải tôi được nhóm bàn phong bàn chẳng đi rót đồng chẳng cũng sẽ chơi like share subscribe trên lên Facebook page trên lên YouTube channel bậc nhóm cũng sẽ ăn xì phơi lên Facebook page cũng sẽ chơi cái đăng lên YouTube channel bậc nhóm hỏi trong lần chung là ok episode cuối thì bạn số I'll see you guys in the next episode bye bye pew.